កែមែនខ្ទឹមក្រហមនិងទឹកឃ្មុំប្រើភ្លាមបាត់ក្អកផ្លេតអាការៈក្អកគឺជាប្រតិកម្មបញ្ចេញខ្យល់ពីក្នុងសួតដើម្បីបណ្ដេញសារជាតិទាំងឡាយដែលរំខានឬបង្កឲ្យមានការរលាកផ្លូវដង្ហើមប្រសិនបើអ្នកជំងឺធម្មតាមិនបង្កឲ្យមានបញ្ហាធ្ងន់ធ្ងរដល់សុខភាពនោះទេហើយវានឹងបាត់ទៅវិញដោយខ្លួនឯងក្នុងរយៈពេលប្រមាណថ្ងៃក្រោយមកក៏ប៉ុន្តែប្រសិនបើមានអាការៈក្អកខ្លាំងហើយអូសបន្លាយពេលយូរមិនប្របាត់អាចបណ្ដាលមកពីផលប៉ះពាល់ផ្លូវដង្ហើមយ៉ាងធ្ងន់ធ្ងរហេតុនេះដើម្បីបង្ការកុំឲ្យមានជំងឺកាន់តែធ្ងន់ធ្ងរហេតុនេះដើម្បីបង្ការកុំឲ្យមានជំងឺកាន់តែធ្ងន់ធ្ងរឡើងអ្នកគួរតែប្រញាប់រកវិធីដោះស្រាយជាបន្ទាន់បើយោងតាមគេហទំព័រ Rexukapap បានបង្ហាញថាខ្ទឹមក្រហមជាមួយនឹងទឹកឃ្មុំអាចព្យាបាលជំងឺក្អកយ៉ាងមានប្រសិទ្ធភាពភ្លាមៗព្រោះមានធាតុផ្សំពីរមុខនេះមានផ្ទុកសារជាតិប្រឆាំងអុកស៊ីតកម្មអាចកម្ចាត់មេរោគដ៏ពូកែបំផុតហើយមានសុវត្ថិភាពចំពោះសុខភាពថែមទៀតផងធាតុផ្សំទឹកឃ្មុំ2ទៅ3ស្លាបព្រាបាយខ្ទឹមក្រហម1មើមរបៀបធ្វើ1អ្នកត្រូវយកខ្ទឹមក្រហមចិតជាចំណិតរួចហាន់ឲ្យស្ដើង2បន្ទាប់មកប្រមូលដាក់ទៅក្នុងចានមួយទើបបន្ថែមទឹកឃ្មុំចូល3សូមត្រាំខ្ទឹមនៅក្នុងទឹកឃ្មុំឲ្យបានមួយយប់ហើយព្រឹកឡើងប្រើស្បៃច្រោះយកកាកចេញ4បន្ទាប់មកសូមទទួលទានភ្លាមអ្នកនឹងចាប់ផ្ដើមដកដង្ហើមបានស្រួលហើយបញ្ហាក្អកក៏ធូរស្រាលដែរ5ប្រសិនបើអាការៈក្អកមិនទាន់បាត់ទាំងស្រុងទេសូមព្យាយាមអនុវត្តម្ដងទៅ2ដងក្នុងថ្ងៃបន្តទៀតប្រភពពី Press News បងប្អូនបានស្ដាប់នៅការអានរបស់ខ្ញុំពីមុនមកហើយគឺអញ្ចឹងគឺបញ្ហាក្អកខ្លាំងណាក្អកមើលទៅលក្ខណៈថាយើងក្អកឲ្យអត់ព្រមបាត់វាប្រតិកម្មជាមួយនឹងបញ្ហាលាកសួតរបស់យើងអញ្ចឹងណាវាមិនមែនបញ្ហាយើងក្អកធម្មតាគឺបងប្អូនអាចសាកវិធីនេះបានគឺយើងយកទឹកឃ្មុំពីស្លាបព្រាបាយមកហ្នឹងហើយ2ទៅ3ស្លាបព្រាបាយហ្នឹងបន្ទាប់មកយើងយកខ្ទឹមក្រហមបងប្អូនស្គាល់ខ្ទឹមក្រហមយើងចិតអាខ្ទឹមក្រហមហ្នឹងមកបាទចិតវា1មើមយើងយក1មើមមកទឹកឃ្មុំ2ស្លាបព្រាបាយហើយនឹងខ្ទឹមក្រហម1មើមគឺយើងចិតវាហើយគឺយើងដាក់នៅចានមកលាងវាស្អាតយើងចិតខ្ទឹមក្រហមហ្នឹងឲ្យដាក់នៅចានណាដល់ពេលយើងដាក់ចានហើយយើងដាក់ទឹកឃ្មុំ2ស្លាបព្រាបាយហ្នឹងគឺយើងពលានលើវាដាក់វានៅក្នុងហ្នឹងច្បល់ចូលគ្នាទៅផ្អាប់វាចោលមួយយប់ហ្នឹងហើយព្រឹកឡើងគឺយើងយកច្បៃពូតដាក់ស្បាយមកយើងសម្បាច់វាយកតែទឹកហ្នឹងមកហើយគឺយើងបរិភោគវាយើងផឹកវាភ្លាមទៅហ្នឹងហើយបើអាការៈយើងវានឹងធូរប្រសើរប៉ុន្តែបើសិនអត់ធូរប្រសើរបងប្អូនធ្វើមួយថ្ងៃ2ថ្ងៃអីទៅជាប់គ្នាទៅគឺបងប្អូននឹងឃើញផលិតប្រសិទ្ធភាពរបស់វាតែម្ដងអូខេហ្នឹងហើយបងប្អូនអាចជួយ Subscribe បានដើម្បីតាមដាននៅព័ត៌មានថ្មីដែលតាក់ទងជាមួយនឹងសុខភាពទីបាអញ្ចឹងវីដេអូខ្ញុំគឺមានប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា